សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយរបៀបនៃការធ្វើលីហាលងាយចាងាយប៉ុន្តែមានអាជីរសឈ្ងុយឆ្ងាញ់មែនតើហើយជាម្ហូបដ៏ពេញនិយមខ្លាំងមែនតើសម្រាប់ប្រទេសយើងណាជាពិសេសខែក្តៅបែបនេះគឺថាអូត្រូវមែនតើជាមួយនឹងការធ្វើលីហាលហ្នឹងណាបងយើងអាចដាក់ហាលថ្ងៃចោលអញ្ចឹងទៅរយៈពេល2ម៉ោងអីគឺយើងអាចញ៉ាំបានហើយចាអូខេឥឡូវកុំឲ្យខាត់ពេលយូរមុននឹងចូលទៅកាន់វិធីធ្វើសូមបងកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំអ្នកមួយផងណាដើម្បីទទួលបាននូវវីដេអូថ្មីចាឥឡូវយើងទៅមើលគ្រឿងផ្សំរបស់យើងដែលយើងត្រូវការមានប្រហែលមុខនេះណាគឺយើងត្រូវការមានលៀសនេះបងយកលៀសតលេបែបនេះមកល្អណាកុំយកលៀសបឹងព្រោះលៀសបឹងអាចនឹងមានអៀនមានអីច្រើនអញ្ចឹងណាជាមួយនឹងខ្ទឹមសចាហើយម្ទេសហ្នឹងគឺយើងដាក់តាមចំណូលចិត្តណាបងចាជាមួយនឹងស្លឹកក្រូចសើចផងដែរអានេះយើងលាងទឹកវាឲ្យស្អាតចឹងមកហើយបន្ទាប់មកទៀតយើងត្រូវការមានអំបិលចាអំបិលជាមួយនឹងម្រេចម៉ដ្ឋណាបងចាហើយបន្ទាប់មកទៀតនេះគឺម្សៅស៊ុបចាហើយបន្ទាប់មកទៀតនេះគឺអំបិលទុំណាបងចាហើយចុងក្រោយគេហ្នឹងគឺស្ករសចាសម្រាប់គ្រឿងផ្សំរបស់យើងគឺមានតែប៉ុណ្នេះឯងងាយខ្លាំងមែនតើចាហើយឥឡូវយើងទៅមើលពីវិធីធ្វើរបស់យើងទាំងអស់គ្នាតែម្ដងដែលដំបូងឡើយគឺយើងត្រូវការលាងសម្អាតលៀសយើងណាបងលៀសនេះនាងខ្ញុំលាងពី3ទឹកហើយឥឡូវនេះនាងខ្ញុំលាងបង្ហាញបងថែមទៀតនិយាយទៅនាងខ្ញុំលាងប្រហែលជាខ្ទង់4ទឹកហើយសម្រាប់លៀសហ្នឹងណាចាយើងលាងឲ្យអស់ដល់ឲ្យទឹកយើងរៀងថ្លាអញ្ចឹងមកហើយបន្ទាប់ពីយើងបានលាងហើយគឺយើងធ្វើការដាក់ទឹកត្រាំលៀសយើងចោលណាបងដើម្បីឲ្យវាខ្ជាក់ដីចេញមកណាបងអាចដាក់ម្ទេសបន្តិចចូលក៏បានដែរចានេះវាខ្ជាក់មកបែបហ្នឹងណាចាហើយយើងត្រាំទុកចោលអញ្ចឹងទៅប្រហែលជាកន្លះម៉ោងអីចោលទៅបន្ទាប់មកទៀតយើងមកធ្វើការហាន់គ្រឿងរបស់យើងដែលដំបូងឡើយសម្រាប់ស្លឹកក្រូចសើចហ្នឹងនាងខ្ញុំធ្វើការលាងទឹកឲ្យស្អាតអញ្ចឹងមកហើយយើងហាន់វាជាប្រទេសស្ដើងល្មមណាតែមិនបាច់ស្ដើងពេកក៏បានដែរព្រោះយើងត្រូវការយកទៅបុកជាមួយនឹងម្ទេសឲ្យយើងបន្ថែមទៀតអញ្ចឹងណាចាហាន់កម្រាស់ប៉ុណ្ណឹងមកបានហើយចាហើយយើងធ្វើការទុកដាក់ម្លាយទៅពេលដែលយើងហាន់ហើយចាហើយសម្រាប់ខ្ទឹមយើងវិញយើងធ្វើការកាត់ក្បាលវាចោលណាបងហើយយើងលាងទឹកឲ្យស្អាតអញ្ចឹងទៅដោយសារតែយើងត្រូវការដាក់វាទាំងសបកចាព្រោះពេលដែលយើងបុកលីទាំងសបកអញ្ចឹងវាធ្វើឲ្យខ្ទឹមយើងឈ្ងុយជាជាងយើងអត់ដាក់សបកណាបងចាអូខេយើងកាត់ក្បាលចោលឲ្យស្អាតចឹងមកឥឡូវយើងធ្វើការបុកគ្រឿងរបស់យើងបញ្ចូលគ្នាតែម្ដងដោយដំបូងឡើយយើងធ្វើការដាក់ខ្ទឹមសយើងចូលចាហើយយើងធ្វើការបុកវាឲ្យមកម៉ត់ល្មមទៅមិនបាច់ម៉ត់ពេកទេចាប៉ុណ្នេះបានហើយបងណាចាហើយបន្ទាប់មកទៀតគឺយើងធ្វើការបុកលាយជាមួយនឹងម្ទេសយើងណាចាហើយម្ទេសហ្នឹងយើងដាក់តាមចំណូលចិត្តហឹរខ្លាំងហឹរតិចអីមិនបងអាចលៃលោកតាមនឹងអញ្ចឹងទៅចាអូខេឥឡូវម្ទេសរបស់យើងហ្នឹងបានរៀងម៉ត់ល្អហើយយើងមិនបាច់ម៉ត់ពេកទេចាប៉ុណ្ណឹងមកបានហើយបន្ទាប់មកទៀតគឺយើងត្រូវការដាក់អំបិលទុំយើងចូលបន្តិចដែរណាដើម្បីឲ្យលៀសយើងមានជាតិជូរអែមតិចឆ្ងាញ់ណាបងចាសម្រាប់អំបិលទុំហ្នឹងយើងត្រូវការបុកលាយជាមួយនឹងខ្ទឹមយើងហ្នឹងឲ្យអំបិលទុំយើងបែកសាច់បន្តិចទៅចាបន្ទាប់មកទៀតគឺយើងដាក់ស្លឹកក្រូចសើចយើងចូលណាស្លឹកក្រូចសើចដែលយើងបានហាន់មិញហ្នឹងហើយយើងបុកវាឲ្យធំក្លិនឈ្ងុយក្លិនយើងបុកឲ្យធំក្លិនស្លឹកក្រូចសើចភាយចេញមកហ្នឹងទៅបានហើយមិនបាច់ចាំបាច់ម៉ត់ពេកទេអូខេឥឡូវសម្រាប់ការបុកគ្រឿងរបស់យើងហ្នឹងគឺមានតែប៉ុណ្្នឹងឯងចាហើយយើងអាចដួសវាដាក់មកដាក់ចានទុកដាក់ម្លាយចឹងណាចានិយាយទៅអូយឈ្ងុយខ្លាំងមែនតើក្លិនយើងខំបាញ់បញ្ចូលគ្នាល្អនេះណែឡើងទំនងចាអូខេឥឡូវទុកដាក់ម្លាយបន្ទាប់មកទៀតលៀសហ្នឹងគឺយើងត្រាំអីស្អាតចឹងមកយើងចាប់ផ្ដើមយកលាងទឹកឲ្យដាក់វាឲ្យស្រស់ទឹកបែបហ្នឹងណាបងបន្ទាប់ពីកន្លះម៉ោងអីហើយណា
ចាហើយយើងចាក់ចូលថាសមួយឲ្យស្អាតចឹងមកថាសដែលស្ងួតល្អណាហើយយើងធ្វើការដាក់គ្រឿងយើងបញ្ចូលគ្នាចឹងមកចាដំបូងឡើយយើងដាក់គ្រឿងបុកយើងមិញហ្នឹងចូលហើយយើងច្បល់វាបន្តិចទៅបន្ទាប់ពីយើងច្បល់ចូលគ្នាសពហើយគឺយើងធ្វើការដាក់ម្រេចម៉ត់របស់យើងហ្នឹងចូលបន្តិចផងដែរចាហើយបន្ទាប់មកទៀតនេះគឺម្សៅស៊ុបណាបងឬក៏បងអាចប្រើជាប៊ីចេងបើសិនជាបងញ៉ាំប៊ីចេងណាចាហើយយើងធ្វើការច្បល់ចូលគ្នាអញ្ចឹងដែរហើយសម្រាប់រង្វាស់គ្រឿងផ្សំនេះខ្ញុំនឹងដាក់នៅខាងក្រោម description របស់វីដេអូណាបន្ទាប់មកទៀតគឺយើងធ្វើការដាក់អំបិលយើងចូលចាយើងរោយវាអញ្ចឹងមកដើម្បីវាសព្វល្អណាយើងធ្វើការច្បល់បន្តិចទៅហើយសម្រាប់ការលាយគ្រឿងយើងធ្វើឲ្យរៀងលឿនបន្តិចណាបងកុំឲ្យវាលាយតន់ណាចាបន្តមកទៀតគឺយើងដាក់ស្ករសយើងចូលអូខេយើងដាក់ចូលមកទាំងអស់ចឹងមករោយវាបែបហ្នឹងណាបងដើម្បីឲ្យវាសព្វល្អណាចាអូខេបន្ទាប់មកគឺយើងច្បល់ចូលគ្នានិយាយទៅបងប្អូនធ្វើឲ្យលឿនបំផុតដើម្បីកុំឲ្យគ្រឿងហ្នឹងវាចូលទៅក្នុងសាច់លីសអស់ណាឲ្យមើលទៅគ្រឿងហ្នឹងវានៅលើសាច់លីសមើលទៅគួរឲ្យឆ្ងាញ់ដូចគេលក់អញ្ចឹងណាចាបន្ទាប់ពីយើងច្បល់រួចរាល់ហើយគឺយើងចាប់ផ្ដើមយកថាសមកម្លែកវាណាបងដើម្បីឲ្យហាលទៅឆាប់ស្ងួតល្អចាយើងអាចយកថាសមកម្លែកបែបហ្នឹងមកជា2ជា3ថាសអីយើងតាមបរិមាណរបស់លីសយើងអញ្ចឹងណាចាអូខេឥឡូវរួចរាល់ហើយសម្រាប់ការធ្វើលាយគ្រឿងរបស់យើងហ្នឹងគឺយើងអាចយកទៅហាលថ្ងៃបានហើយថ្ងៃយើងព្យាយាមហាលក្នុងកំឡុងម៉ោង10ទៅម៉ោង12អីអញ្ចឹងណាឬក៏ម៉ោង11ទៅម៉ោង1អីហ្នឹងគឺកំពុងតែពេលមានថ្ងៃខ្លាំងណាបងចាយើងអាចហាលចោលបែបហ្នឹងមកអូយនិយាយទៅគឺថាជាមួយបាយកកអីគឺកប់តែម្ដងបងចាអូខេឥឡូវវីដេអូហ្នឹងបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបើបងពេញចិត្តសូមកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំម្នាក់មួយផងណាហើយបើសិនបើបងកំពុងទស្សនានៅលើ Facebook កុំភ្លេច click like page និយាយ Food ជាមួយនឹង like ឬក៏ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ